បកសិករលោកអះអាងថាក្របពូជស្រូវបាទរបស់សម្ដេចតេជោហ៊ុនសែនដាំដុះនោះគឺលាត់លូតលាស់នឹងបានល្អស្ទើរតែ 100% តែម្ដងនេះគឺជាភាពរីករាយដែលកសិករយើងបន្តពីទទួលបានបាទពូជស្រូវរបស់សម្ដេចតេជោយកទៅបាទឃើញថាស្ដារអ្វីដែលធ្លាប់បានរងការខូចខាតកន្លងមកបាទជាកសិករនៅក្នុងឃុំព្រៃខ្ពស់បាទស្រុកបវលបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាដែលបានផ្ដល់នូវពូជស្រូវដើម្បីស្ដារឡើងវិញនៅការដាំដុះហើយស្ថានភាពនៃការបង្កបង្កើនផលស្រូវប្រាំងក្នុងឆ្នាំនេះគឺមានលក្ខណៈអំណោយផលនឹងល្អបាទងាយស្រួលជាងបណ្ដាឆ្នាំមុនៗដោយសារតែកត្តាអាកាសធាតុអំណោយផលនិងមានភ្លៀងធ្លាក់ច្រើនព្រមទាំងមានទឹកធ្វើស្រែនឹងគឺគ្រប់គ្រាន់បាទដូច្នេះសូមបងប្អូនទស្សនិកជនស្ដាប់ប្រសាសន៍របស់កសិករជើងនៅក្នុងឃុំព្រៃខ្ពស់នៅក្នុងស្រុកបវលនៃខេត្តបាត់ដំបងបាទក៏ទទួលបាននៅរបបក្រពូជពីណយរបស់សម្ដេចហ្នឹងយើងយកមកប្រើប្រាស់ពូជហ្នឹងក៏ពូជថាមានគុណភាពល្អដំណោះវាខ្ពស់អត្រាដំណោះវាខ្ពស់ពេលយើងយកមកប្រើប្រាស់តែយើងឃើញថាវាការដោះលូតលាស់វាល្អយើងមិនសូវព្រួយបារម្ភទេរបបទឹកឆ្នាំនេះយើងគិតថាវាគ្រប់សម្រាប់ក្នុងមួយជីវិតចាប់ពីដាំទៅរហូតដល់ប្រមូលផលលេខសារទៅនៅពេលនេះយើងមានទឹកភ្លៀងតកល់ស្រាប់ហើយនឹងបន្តទៀតនៅក្នុងខែ11នេះយើងនឹងអាចថាបូមចូលបន្ថែមពីស្ទឹងបាទពីស្ទឹងមកហើយយើងអាចថាទឹកនឹងយើងអាចធានាដល់ត្រឹមខែមករាយើងរួចខ្លួនហើយយើងសង្ឃឹមថាវានឹងបានប្រមូលផល 100% ស្រោពូជដែលសម្ដេចបើកឲ្យមកហ្នឹងស្រោពូជហ្នឹងគឺដោះ 100% ហើយទឹកក៏វាបបោទៀតឆ្នាំហ្នឹងអត់បាក់ទៅឆត់យកមកឆ្ងាយទេបើថាយើងខ្វះទីទួចយកស្ទឹងខ្លះមកទីទួចមកអាចបានវាបានបើកពូជស្រោពីសម្ដេចឲ្យមកក៏បានព្រោះបានដោះគ្រប់បាទគ្នាទាំងអស់បាទវាលេអីមកវាលេទាំងអស់បាទអញ្ចឹងគឺអរគុណសម្ដេចគ្រប់ទាំងអភិបាលខេត្តក៏បានចូលរួមមកបានសម្ដែងសម្ដាលក្នុងភូមិខ្ញុំបាទទាំងគឺអរពិគុណបាទទស្សនិកជនតេតូវនឹងការធ្វើកសិកម្មរបស់បងប្អូនប្រជាពលរដ្ឋជើងនៅឯខាងបវលនេះផងដែរបាទឯកឧត្តមសុកលូដែលជាអភិបាលខេត្តបាត់ដំបងឯកឧត្តមបានចុះទៅពិនិត្យមើលវឌ្ឍនភាពនៃការស្ដារដំណាំស្រូវរបស់បងប្អូនប្រជាកសិករបាទតាមបណ្ដាស្រុកមួយចំនួននៅក្នុងខេត្តបាត់ដំបងរួមមានបាទស្រុកថ្មគូលបាទនិងស្រុកបវលខេត្តបាត់ដំបងដែលរងគ្រោះដោយទឹកជំនន់នេះពេលកន្លងមកនិងក្រោយពីទឹកជំនន់នឹងបានស្រកចុះគណៈពេលដែលឯកឧត្តមបានដឹកនាំមន្ត្រីជំនាញនិងអាជ្ញាធរស្រុកចុះទៅពិនិត្យមើលដល់ទីស្រែទាំងនោះតែម្ដងបាទហើយលោកឈឹមវិជ្ជរាបាទប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទមកខេត្តបាត់ដំបងលោកបានមានប្រសាសន៍ថាក្រោយពេលទទួលបានអំណោយបាទជាស្រូវពូជពីសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននៅតាមបណ្ដាស្រុកនានាគិតត្រឹមថ្ងៃទី27បាទខែវិច្ឆិកាឆ្នាំ2022បាទកន្លងទៅពី3ថ្ងៃនេះណាបាទខេត្តបាត់ដំបងនឹងអនុវត្តការស្ដារស្រូវឡើងវិញបាន 100% ហើយបាទពូជស្រូវមិនប្រកាន់រដូវដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោបានផ្ដល់ជូនទៅដល់បងប្អូនប្រជាកសិកររួមគ្រួសារដោយសារតែទឹកចំនួននេះពេលកន្លងមកកំពុងតែដាំដុះនឹងឃើញថាលូតលាស់បានយ៉ាងល្អប្រសើរតែម្ដងស្ទើរតែ 100% បាទឯកឧត្តមសុកលូដែលលោកជាអភិបាលខេត្តបាទឯកឧត្តមបញ្ជាក់ថាផែនការស្ដារស្រូវប្រាំងនៅក្នុងខេត្តបាត់ដំបងសរុបមានចំនួន 31,354 ហិកតាក្នុងនោះគឺស្ដារដោយប្រើពូជស្រូវរបស់ប្រជាកសិករផ្ទាល់ខ្លួនមានចំនួន 18,900 ហិកតានិងផែនការស្ដារឡើងវិញដោយពូជស្រូវដែលផ្ដល់ដោយរដ្ឋាភិបាលបាទគឺមានចំនួន 12,454 ហិកតាហើយសូមបញ្ជាក់ផងដែរថាប្រជាកសិករដែលរងគ្រោះដោយចំនួនទឹកនៅក្នុងខេត្តបាត់ដំបងកន្លងមកនេះមានចំនួនជាង 12,40054គ្រួសារបាទនឹងបានទទួលពូជស្រូវពីរាជរដ្ឋាភិបាលនៅក្នុងមួយគ្រួសារចំនួនបើគេថាទម្ងន់ហ្នឹងគឺ100គីឡូក្រាមបាទសម្រាប់ធ្វើការស្រោចស្រង់អ្វីដែលយើងបានបាត់បង់ពេលដែលទឹកឡើងធ្វើឲ្យលិចខូចខាតកន្លងទៅនោះបាទ